ប្រវត្តិសាស្ត្រត្រូវបានរំលឹកឡើងវិញដើម្បីបង្កើតនៅការចងចាំមួយក្នុងសណ្ដានចិត្តខ្មែរនិងជំរុញកម្លាំងចលនាជាតិនិយមដែលមានដឹកនាំប្រទេសមួយនេះបាននឹងកំពុងធ្វើសម្រាប់ប្រជាជាតិខ្លួនឯងស្គាល់ខ្លួនឯងនិងស្រឡាញ់ទឹកដីជាតិសាសនារបស់ខ្លួនការបង្កអរិយភាពរបស់ប្រទេសវៀតណាម បាននឹងកំពុងធ្វើឲ្យខ្មែរមើលឃើញថាជាតិសាសន៍ដែលរស់នៅក្បែរនេះមិនមានចេតនាណាមួយក្នុងការរស់នៅក្នុងសហគមន៍ដែលមានភាពសុខដុមនិងប្រកបដោយភាពស៊ីវិល័យឡើយវាមិនមានផលចំណេញសម្រាប់ប្រទេសវៀតណាមឡើយដែលប្រឆាំងគម្រោងនេះផ្ទុយទៅវិញវាចំណេញដល់កម្ពុជាលើទស្សនវិជ្ជាដែលធ្លាប់កំសត់មួយនេះស្រឡាញ់នឹងការពារទឹកដីរបស់ខ្លួនទី 2 ជាការបង្ហាញទៅកាន់ពិភពលោកថាកម្ពុជារស់នៅក្នុងភាពឯករាជ្យនិងអាចការពារបាននៅបរណភាពទឹកដីរបស់ខ្លួនទី 3 វាបង្ហាញទៅកាន់អន្តរជាតិថាប្រទេសវៀតណាមជាប្រទេសដែលមិនស៊ីវិល័យនិងកំពុងរំលោភរដ្ឋធម្មនុញ្ញអាស៊ានការបន្តមនោគមវិជ្ជារបស់លោកហូជីមិញដើម្បីលេបឥណ្ឌូចិនកម្ពុជាឡាវនៅតែស្ថិតនៅក្នុងផែនការរបស់ពួកគេ ហេតុនេះកូនខ្មែរគួរដឹងពីមហិច្ឆតានេះនិងរៀបចំខ្លួនដើម្បីការពារប្រទេសរបស់យើងនាពេលអនាគតហេតុនេះប្រជាជាតិមួយដែលស្គាល់ខ្លួនឯងច្បាស់ជាអ្នកណាកំពុងធ្វើអ្វីនិងត្រៀមខ្លួនបែបណាដើម្បីការពារជាតិរបស់ខ្លួននិងរួមដៃកសាងប្រទេសជាមួយនឹងរាជរដ្ឋាភិបាលពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សង្គមជាតិមួយនេះមានភាពរឹងមាំនិងក្លាយជាអារ្យជនពិតប្រាកដ មជ្ឈបាយដែលមានទឹកនាំវៀតណាមបានប្រើប្រាស់វិជាស្ថានកាន់ធើដើម្បីលើកឡើងពីការព្រួយបារម្ភនិងផលប៉ះពាល់របស់គម្រោងនេះមិនមែនជារឿងថ្មីរបស់ពួកគេនោះទេចេតនាជាប្រវត្តិសាស្ត្រនេះបាននឹងកំពុងបន្តដោយមនោគមវិជ្ជាដោយសាបព្រោះដោយបរោះខ្លាំងហូជីមិញមហិច្ឆតាឥតព្រំដែនក្នុងការប៉ុនប៉ងលេបឥណ្ឌូចិនម្ដងហើយម្ដងទៀតគួរតែបញ្ចប់ក្នុងសណ្ដានចិត្តមេដឹកនាំនិងប្រជាជនវៀតណាម ចំនួនក្រោមដែលពិភពលោកគូកសាងនិងរួមរស់ក្នុងសហគមន៍មួយដែលពោពេញទៅដោយស្នាមញញឹមនិងវិបុលភាពរួមគ្នាការកសាងប្រទេសមួយនិងការវិទ្យានិយមបានធ្វើឲ្យកម្ពុជារងគ្រោះអរិយពេលរាប់សិបរយឆ្នាំមកហើយដោយសារតែភាពអញនិយមដែលបង្កឡើងដោយមានទឹកនោមក្រោយសម័យអង្គរដែលជាមូលហេតុធំទីមួយធ្វើឲ្យនគរខ្មែរធ្លាក់នៅក្នុងអន្តរភាពប៉ុន្តែនៅចុងសតវត្សទី 20និងដើមសតវត្សទី 21នេះទឹកដីខ្មែរបានទទួលសុខសន្តិភាពពេញលេញខ្មែរបានរួបរួម
ចុងសប្តាហ៍មុនសម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៅកម្ពុជានិងបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាដែលបានផ្តួចផ្តើមគម្រោងប្រជាធិបតេយ្យតេជោបានផ្ញើសារច្បាស់ច្បាស់ទៅកាន់មេដឹកនាំវៀតណាមនិងប្រជាជាតិរបស់ខ្លួនឲ្យរួបរួមគាំទ្រគម្រោងដ៏មានសារៈសំខាន់មួយនេះសម្ដេចសង្កត់ធ្ងន់ថាមូលហេតុដែលសម្ដេចថ្លែងដោយបើកចំហបែបនេះដោយសារតែក្រុមអ្នកស្រាវជ្រាវវៀតណាមបានលើកឡើងដដែលៗពីផលប៉ះពាល់អវិជ្ជមាននៃគម្រោងប្រជាជាតិរបស់កម្ពុជាទៅលើទន្លេមេគង្គហើយថ្នាក់ដឹកនាំវៀតណាមក៏មិនបានណែនាំដល់មន្ត្រីក្រោមអាវាតរបស់ខ្លួនឲ្យបញ្ចប់ករណីនេះដែរជាមួយនឹងឆន្ទៈដ៏មុតស្រួចនិងបញ្ញាចិត្តក្នុងការជិះព្រីកហ្វូណុនតាជូសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសការពីថ្ងៃទី28ខែមេសាថាការជិះព្រីកនឹងធ្វើឡើងឲ្យខានតែបាននៅចុងឆ្នាំ2024នេះឬដើមឆ្នាំ2025ខាងមុខដោយលើកឡើងពីការសាទរក្នុងការដែលមានមនុស្សមួយចំនួនឲ្យបង្កើតមូលនិធិដើម្បីឲ្យប្រជាពលរដ្ឋខ្មែរចូលរួមបដិភាកកសាងព្រីកជីកមួយនេះសម្ដេចធិបតីបានបញ្ជាក់ថានេះជាទឹកចិត្តដ៏ធំធេងណាស់ខ្ញុំអរគុណណាស់ទឹកចិត្តនេះមានតម្លៃធំធេងណាស់ច្រើនជាងលុយ 10,000 លានដុល្លារទៅទៀតសម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ទៀតថានៅក្នុងប្រមាណខែឆាប់ៗខាងមុខនេះចូលទៅដល់កិច្ចព្រមព្រៀងមួយតង់ទៀតខ្ញុំបានសញ្ញានៅខែតុលាការពីខ្ញុំធ្វើទស្សនកិច្ចនៅចិន
រដ្ឋាភិបាលរបស់យើងបានសញ្ញាជាមួយនឹងក្រុមហ៊ុនរួចហើយអំពីកិច្ចព្រមព្រៀងក្របខ័ណ្ឌដែលជាកិច្ចព្រមព្រៀងក្នុងគោលការណ៍ដើម្បីធ្វើសម្ដេចបានបន្ថែមទៀតថានៅក្នុងខែកក្កដាដល់ខែកញ្ញាខាងមុខនេះយើងនឹងចាប់ផ្ដើមសញ្ញាមួយតង់ទៀតហើយយើងសង្ឃឹមថានឹងអាចឈានទៅដល់ការបើកក្រដ្ឋានសាងសង់នៅក្នុងឆ្នាំ2024នេះឬយ៉ាងយូរនៅឆ្នាំ2025ដើម្បីធ្វើឲ្យបានជាមួយសារដ៏ច្បាស់លាស់ជាក់លាក់របស់សម្ដេចតេជោនិងសម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរបង្ហាញចំហគាំទ្រនិងចលនាជាតិនិយមមួយបានកើតមាននៅក្នុងសង្គមខ្មែរដែលជារឿងគួរឲ្យមានមោទនភាពបំផុតប្រជាជាតិនេះមិនមានតម្លៃត្រឹមសេដ្ឋកិច្ចនោះទេប៉ុន្តែវាមានតម្លៃជាប្រវត្តិសាស្ត្រដែលតភ្ជាប់សម័យតាជូនិងសម័យហ្វូណនដែលមានអាយុកាលរាប់រយឆ្នាំមកហើយហ្វូណនតាជូមានតម្លៃផ្នែកវប្បធម៌ប្រវត្តិសាស្ត្រការពង្រឹងឯករាជ្យភាពភាពសេដ្ឋកិច្ចនិងសង្គមកម្ពុជាផងដែរតើប្រជាជាតិនេះទស្សនៈភាពយ៉ាងដូចម្ដេចតាមឯកសារបានបញ្ជាក់ថាប្រជាជាតិនេះមានទស្សនៈភាពដូចជាទី1ត្រូវបានតភ្ជាប់ប្រព័ន្ធដៃទន្លេមេគង្គនិងផ្លូវសមុទ្រប្រវែងសរុប180គីឡូម៉ែត្រទី2គ្រោងចំណាយថវិកាសរុបប្រមាណជា1700លានដុល្លារជាប្រភេទគម្រោងវិនិយោគ BOT ទី3ទីតាំងគឺចាប់ផ្ដើមពីព្រែកតាកែវឆ្លងកាត់ព្រែកតាឯកចូលតាមព្រែកតាហ៊ីងនិងបន្តរហូតទៅដល់សមុទ្រខេត្តកែបទី4ឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវខេត្តកពតនិងខេត្តកែបទី5តាមការប៉ាន់ស្មានមានចំនួនប្រជាជនសរុបប្រមាណជា 1.6 លាននាក់រស់នៅអមសងខាងព្រែកជីកនេះនិងទទួលផលពីព្រែកជីកនេះដែរទី6ព្រែកជីកនេះមានទទឹងខាងលើ100ម៉ែត្រទទឹងខាងក្រោម80ម៉ែត្រនិងជម្រៅ 5.4 ម៉ែត្រទី7មានសន្ទុះផ្លូវនាវាចរមាន3កន្លែងស្ពាន11កន្លែងផ្លូវអមសងខាងប្រវែងសរុបប្រមាណជា208គីឡូម៉ែត្រដោយក្រុងសាំងសង់ប្រើប្រាស់ពេលវេលាចំនួន4ឆ្នាំហើយក្រុងនឹងចាប់ផ្ដើមសាំងសង់នៅចុងឆ្នាំ2024ឬដើមឆ្នាំ2025ខាងមុខការកសាងនៅសមិទ្ធផលសម្រាប់ជាតិដែលបាននឹងកំពុងទទួលបាននៅការទះដៃអបអសាទរពីប្រជាជាតិខ្មែរបាននឹងកំពុងបង្ហាញទៅកាន់ពិភពលោកថាកម្ពុជាកំពុងឈរលើភាពឯករាជ្យបូរណភាពទឹកដីនិងគោរពរដ្ឋធម្មនុញ្ញរបស់ខ្លួនប្រជាជាតិដែលបានឆ្លងកាត់ឆ្នាំសូន្យបានត្រឡប់មកវិញជាមួយនឹងស្នាមញញឹមនិងសោមនស្សជាមួយនឹងមេដឹកនាំរបស់ខ្លួនដើម្បីរួមគ្នាកសាងសង្គមនិងប្រទេសមួយនេះឲ្យស្គាល់នៅពលឺនិងជាអរិយជនឡើងវិញនៅដើមសតវត្សទី21ដែលពោពេញទៅដោយសុខសន្តិភាពពេញក្នុងប្រទេសហេតុនេះប្រទេសជិតខាងគួរបោះបង់គំនិតជ្រុលនិយមរបស់ខ្លួននិងត្រឡប់មករស់នៅក្នុងសង្គមមួយដែលមានភាពស៊ីវិល័យនិងរួមគ្នាក្នុងភាពជាបងប្អូនដោយការលើកឡើងជារឿយៗរបស់ខ្លួន